ញាក់សាច់ស្ដែងស្ដែងតែម្ដងរុស្ស៊ីប្រើកំជួយលឿនជាងសម្លេងលើកដំបូងក្នុងសង្គ្រាមអ៊ុយក្រែនរុស្ស៊ីបានប្រើកំជួយលឿនជាងសម្លេងដែលមានឈ្មោះថា Kinzhal លើកដំបូងកាលពីថ្ងៃសុក្រដើម្បីបំផ្លាញឃ្លាំងអាវុធក្រោមដីមួយកន្លែងនៅក្នុងប្រទេសអ៊ុយក្រែនភាគខាងលិចជាប់នឹងប្រទេសរូម៉ានីដែលជាសមាជិកអង្គការ NATO វាក៏ជាការប្រើសពាវុធប្រភេទនេះលើកដំបូងនៅក្នុងពិភពលោកផងដែរក្រសួងការពារជើងរុស្ស៊ីបានធ្វើការប្រកាសអះអាងកាលពីថ្ងៃទី9ខែមីនានៅចំថ្ងៃទី24នៃប្រតិបត្តិការសឹកទៅលើអ៊ុយក្រែនខណៈកងទ័ពអ៊ុយក្រែនកំពុងតតាំងយ៉ាងស្វិតស្វាញនាំឲ្យការរុលទៅមុខរបស់កងកម្លាំងរុស្ស៊ីនៅត្រឹងការវាយប្រហារដោយកំជ្រួចលឿនជាងសម្លេងនេះបានកើតឡើងនៅពេលមានសេចក្តីរាយការណ៍អំពីមនុស្សមួយចំនួនត្រូវបានសម្លាប់ក្នុងការវាយប្រហារតាមផ្លូវអាកាសនៅក្នុងទីក្រុងម៉ាកូឡៃនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនកាលពីថ្ងៃសុក្រអ្នកនាំពាក្យយោធាបាននិយាយថាចំនួនពិតប្រាកដពីការវាយប្រហាររបស់រុស្ស៊ីនៅចំណុចបញ្ជាការដ្ឋានយោធានេះនៅមិនទាន់ដឹងនៅឡើយទេខណៈអ្នកជួយសង្គ្រោះនិងទាហានកំពុងទាញសាកសពនិងអ្នកដែលនៅមានជីវិតចេញពីគំនរអាគារបាក់បែកកាលពីថ្ងៃសៅរ៍សារព័ត៌មាន BBC បានស្រង់សម្ដីអ្នកយកព័ត៌មាន Brexit ដែលបាននៅកន្លែងកើតហេតុបាននិយាយថាសាកសព80អ្នកត្រូវបានទាញចេញពីគំនរបាក់បែកនៃអាគារនៃការវាយប្រហារតាមអាកាសរុស្ស៊ីបានបើកប្រតិបត្តិការតាមអាកាសជាច្រើនគោលដៅនៅលើប្រទេសអ៊ុយក្រែនជាច្រើននៅប្រមាណថ្ងៃចុងក្រោយនេះរួមមានទាំងប្រើកំជួយល្បឿនលឿនជាងសម្លេងកាលពីថ្ងៃសុក្រលើឃ្លាំងអាវុធជាដើមរដ្ឋាភិបាលទីក្រុងមូស្គូមិនដែលប្រើសពាវុធកំណត់គោលដៅចំចំបំផុតដូចនេះទេនៅក្នុងចំនួនមុនមុនជាមួយអ៊ុយក្រែនទីភ្នាក់ងារសារព័ត៌មានរដ្ឋ RIA Novosti បាននិយាយថារុស្ស៊ីបានប្រើកំជួយលឿនជាងសម្លេងឈ្មោះថា Kinzhal ដែលប្រើជាភាសាខ្មែរថាកំបិតស្នីតនេះក្នុងចំនួននៅអ៊ុយក្រែនចំណែកក្រសួងការពារជាតិរុស្ស៊ីបាននិយាយកាលពីថ្ងៃសៅរ៍ថាប្រព័ន្ធកំជួយ Kinzhal ជាកំជួយលឿនជាងសម្លេងបានបំផ្លាញឃ្លាំងអាវុធដ៏ធំដែលផ្ទុកកំជួយនិងគ្រាប់រំសេវនៅក្នុងភូមិ Diliyati ក្នុងតំបន់ Innova Frankiv សូមបញ្ជាក់ថាប្រធានាធិបតីរុស្ស៊ីបានហៅកំជួយ Kinzhal បញ្ចេញពីអាកាសនេះថាជាកំជ្រួចល្អអត់ខ្ចោះមួយដែលហោះលឿនជាងសម្លេង10ដងនិងអាចជំនះប្រព័ន្ធការពារដែនអាកាសផងដែរចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា